ตาเนี่ยนะเปียเอาเขาให้มันได้เบาอี๋ยามไม่ยามไม่ยมเนี่ยบอกอะไรไงซ่องตั้งปีนะตั้งปีต้องให้หนักเบาเขาป้าเบาเขาอดมินฮีเร่ตั้งปีนี่ยมยานะก็มินจัดนะมีอะไรบ้างบอกอะไรตั้งไงตาបាទសួស្តីអ្នកនរគ្នាក៏សូមស្វាគមន៍មកកាន់ Channel ត្រង់ឡាយឬក៏សូមជម្រាបសួរទៅដល់ធីមម៉ាក់ញុំស្អីស្អាតអាមីស្អីស្អាតទាំងអស់គ្នាដែរចាចាអូយខែអ្នកនរគ្នាញុំមកឡាយបែកនិយាយទៅញុំរវល់ច្រើនពេកអត់បានធ្វើវីដេអូជូនអ្នកនរគ្នាឥឡូវញុំត្រឡប់ធ្វើវីដេអូជូនអ្នកនរគ្នាវិញហើយយេម៉ៃយេដែរយេអីលោកសៃគេយល់គេយល់ណាស់មិនស្គាល់ប្រាប់គេឆ្លងអីបងតែមុនចូលដល់វីដេអូហ្នឹងក៏យើងអត់ភ្លេចដល់ sponsor ទេតែមិនសិនអ្នកនរចង់បានផលិតផលមកពីអាមេរិកសុទ្ធ 100% កំភ្លេចទៅតឡាច page Angela USA brand ដែលគាត់នាំចូលផលិតផលមកពីប្រទេសអាមេរិក 100% ហ្មងមានដូចជាលេទឹកអបអាវនិយាយទៅគ្រឿងកូនស្រីយើងមានគ្រឿង make up និយាយចង់ make up ណាចាគ្រឿង make up ក៏អាចគឺគាត់មានទាំងអស់អញ្ចឹងមកសេតហ្មងមកគ្រឿង make up កូនស្រី make up make up អ្នកនរនេះកំភ្លេចចូលទៅឡាច page របស់ AngelaUSA brand ហើយមើលការគាត់ live លក់ផលិតផលរបស់គាត់ជាប្រចាំថ្ងៃអឺឥឡូវនេះអំមានសនួរមាន game មួយសម្រាប់មកលេងជូនកូនក្មួយទាំងអស់គ្នាឲ្យការសើចសប្បាយចាប៉ារបស់គាត់សួរមកសនួរកូនកូនដើម្បីឲ្យឲ្យខ្ញុំឲ្យអំឆ្លើយមិនឆ្លើយឲ្យអំឲ្យអំធ្វើឲ្យអំមានប៉ាត់ម្សៅលើមុខមាត់គាត់ចាអរគុណសួរគេយល់អត់យល់អត់គួយយល់ទេបាទយល់មើលវីដេអូហ្នឹងទៅចាបើអត់យល់គួយគួយតាមដានវីដេអូហ្នឹងរហូតដល់ចប់ប្រូអ៊ីអ្នកធ្វើក៏អត់យល់គេដែរអំអ្នកធ្វើអត់យល់ដែរហ្នឹងតាមអ្នកណាញ៉ាំច្រើនជាងគេអេញុំនឹងស្គមមកណាស់ញុំមែនណាអាមីស៊ីច្រើនញុំច្រើនណែងពេលនឹងជូមកញៀនអានស៊ីមជូនឹងជូច្រើនណែងញៀនច្រើនញៀនញៀនតែញខ្ទៀវញៀនតែញមីមកចាំហើយស៊ីសណូបាត់ហើយតាមអ្នកណាតើលេងច្រើនជាងគេតើលេងច្រើនណាចោបចោបដាដាច់ក្បាលចោលអានេះអត់បានទេរឿងដើរដើររលួយសងខំដើររលួយដើរតាអ្នកណារអ៊ូច្រើនជាងគេនៅពេលធ្វើការងារពេលចូលឯងមួយហ្នឹងហើយគឺមិនបាច់មិនបាច់ខកខ្លួនបើហើយអ្នកណាញ៉ាំមកជូររើសជាងគេអូប៉ាញុំចូលដៃចូលនេះសំហូបអីគេហើយនៅហូបទៀតអីគឺខកអត់ស៊ីទេអីគេច្រឡំស្នួរអីតើកូនទាំងពីរហ្នឹងមួយណាស្មោះជាងគេនិយាយមកខ្ញុំស្មោះអូគេខ្ញុំស្មោះគេលៀកខ្ញុំហើយអត់ស្មោះទេហើយបានទេបាត់អស់30000ស្មោះវិញស្នេហាខ្ញុំស្មោះមើលម្លងខ្ញុំមួយបាត់តាអ្នកណាស្រឡាញ់គ្រួសារជាងគេទាំងពីរងាទាំងពីរ君の虜になってしまえばきっとតាអ្នកណាពូកែរឿងរៀនជាងគេកុំមើលមកខ្ញុំរៀនតែរាល់ខែរៀនរៀនសរោទាំងអស់ហ្នឹងហើយលៀបអាណាទេអត់ទាំងអស់ហ្នឹងហេលៀបបានមួយទៅអញ្ចឹងលៀបបានមួយថ្មីអូអាមីយកកែមើលសភៅអីគេខ្ញុំមិនដែរមើលសភៅទេបានតែមើលហើយអ្នកណាប៉ឹងងក់ងល់រករឿងច្រើនជាងគេខាងស្ដាំអើយខ្ញុំក្បាលកាចឲ្យទៅរករឿងទៀតអាមីវិញធ្វើទៅអើយមកឯងវិញធ្វើទៅហើយហៅរោរឿងរោរឿងមានន័យថាខ្ញុំទៅរោរឿងឯងចេះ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 រោរឿងធ្វើការអើយពេលធ្វើការរោរឿងហ่ะឆាឡែនេះខកខ្លួនហ្មងតើស្រឡាញ់កូនមួយណាជាងគេគីមីណូតូរីកូនណាតែខ្ញុំមកគិតលីឡាខ្ញុំខ្លាចតើអ្នកណាពាក់អាវខោហើយមិនដែលបោកអីអាមីអាមីខ្ញុំអ្នកបោកអាវរាល់ថ្ងៃសោះ
ตังปีตังปีต้องไอ้หมักบ้าหัวปลาบ้าหัวอัดมินฮีเร่เฮ้ยยองยานะก็มินจัดนะมีอะไรบ่ฝ่ายบ่ทางไงตาบ่ทางเบาแม่นปนดอกหาวดอกหาวบ่าบ่าแต่ดอกหาวตาเนี่ยนาชูจัดไต่คลวนเปย์จันทร์ดอกกระนี่อันนี้คลังยังเกอันนี้เฮ้ยจ๊อกโกนก็ลอยเตยตาแต่งครูนใส่แต่งลุยเลิกฉันเอาเอามาขายซึ่งโจห้างสามสิบปีตาเนี่ยนะโจเฮ้ยไปยัดเจ้าไอ้เดียนั่งไงนั่งไงพันยักษ์กินแกไอ้จริงจุลลูสเตอร์ซาวิอาเกินตอนสูงจามาใส่จามาใส่ปาดมันบันก็มาสนุกจังมาไอ้นะนาเดียบักเล่นเด้จบเล่นเอาหน่วยโอเคนะทุกท่านจังชาเลนจ์ពួកយើងឯងគឺមានតែប៉ុណ្្នឹងឯងខ្ញុំសូមថាអ្នកទាំងអស់គ្នានឹងសើចសប្បាយពួកយើងចាគឺชาเลนจ์មួយនេះគឺខ្ញុំលេងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំខកខ្លួនខ្លាំងមែនទែនតែខ្ញុំមកលេងជាមួយម៉ាក់និងបងប្អូនខ្ញុំម៉ាក់ខ្ញុំគាត់គិតថាសើចសប្បាយគាត់ទៅយើងអ្នកប៉ាន់សៅខូចសម្រស់អស់ញ៉ែស្រីលេងបានអូយអ្នកទាំងអស់គ្នាចាំបើសិនចង់បានផលិតផលមកពីប្រទេសអាមេរិកផ្ទាល់ផ្ទាល់កុំភ្លេចចូលទៅកាន់ page របស់Angela USA brand brand ដើម្បីធ្វើការ live page របស់គាត់ម្នាក់មួយដើម្បីធ្វើការ live របស់គាត់ដែលគាត់ live មានផលិតផលច្រើនដូចជាលេទៅអប់មកសៅលាបមុខ 100% ធ្វើឲ្យសដូចមុខខ្ញុំអញ្ចឹងចា៎ហ្នឹងហើយរឿងកាអីមានអីមានកាអីអីអញ្ចឹងកុំភ្លេច live page គាត់ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានពីគាត់ទៀតអូខេអរនេះអញ្ចឹងពីខ្ញុំត្រង់ live នឹងម៉ាក់របស់ខ្ញុំបងស្រីរបស់ខ្ញុំចាំជួបគ្នាបន្តក្រោយទៀតបាយបាយស្ដីអ្នកទាំងអស់គ្នាខ្ញុំไลฟ์ពីអាមេរិកទៅផេកខ្ញុំគឺ Angela USA Brand Brand ហើយខ្ញុំមានទទួលកម្ងតេញអីវ៉ាន់ពីអាមេរិកហើយមានទិញកៅអៅស្បែកជើងទឹកអប់ម៉ាក Brand Brand អីចឹងហើយម្យ៉ាងទៀតខ្ញុំមានលក់អីវ៉ាន់ណាខ្ញុំไลฟ์តខ្ញុំលក់ខ្ញុំមានលក់ Olay L'Oreal Sisido និយាយទៅក្រែមលាបមាត់ម៉ាក Creative Skin Care លក់គ្រប់មុខអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍សូមជួយ Share ជួយ Like ផេកខ្ញុំមួយណាផេកខ្ញុំមានឈ្មោះថា Angela USA Brand Brand ហើយយ៉ាមិនតន់ឃើញមុខខ្ញុំទេពេលអ្នកទាំងអស់គ្នាไลฟ์ទៅไลฟ์ផេកខ្ញុំឲ្យចូលទៅមើលអ្នកទាំងអស់គ្នានឹងឃើញខ្ញុំហើយដូចថាឥឡូវខ្ញុំអត់បានបង្ហាញមុខទេអានេះគឺខ្ញុំไลฟ์នៅ Store ណាហើយបញ្ជាក់ម្ដងទៀតណាសូមជួយไลฟ์ជួយ Share ផងផេកខ្ញុំមានឈ្មោះថា Angela USA Brand Brand ណាជួយ Share ជួយ Like ហើយជួយចូលមើលផងខ្ញុំไลฟ์មួយថ្ងៃពីរដងពេលយប់និងពេលព្រឹកណាពេលយប់គឺម៉ោង9យប់ហើយពេលថ្ងៃម៉ោង2 10ឬក៏ម៉ោង1ណាអញ្ចឹងអរគុណអ្នកទាំងអស់គ្នាណាអរគុណច្រើនមែនទែននេះសិតតែ brand ទាំងអស់ណាសិតតែរបស់ល្អល្អទាំងអស់